Sồn thoai bông cung កម្មវិធីទស្សនាទានព្រះពុទ្ធសាសនាជាបឋមទូប្រមគមខ្ញុំប្រកាសសូមលំអិតលំអោនកាយការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យដែលជារតនៈដ៏ដងឧត្តមប្រសើរខ្ពង់ខ្ពស់សូមការថ្វាយបង្គំចំពោះសម្ដេចព្រះថេរានុថេរៈគ្រប់ព្រះអង្គពិសេសគឺប្រគុណជាម្ចាស់ដែលមានប្រវត្តិមានក្នុងទីនេះជាទីគោរពសក្ការៈមួយលើក៏សូមចម្រើនពរដល់ញាតិញោមទាំងក្នុងនិងក្រៅប្រទេសដែលលោកបាននិងកំពុងតាមដានទស្សនានៅក្នុងកម្មវិធីទស្សនាទានព្រះពុទ្ធសាសនាដែលរៀបចំដោយសមាគមទ្រទ្រង់ការបោះពុម្ពនិងអប់រំសហការជាមួយនឹងបណ្ដាញទូរទស្សន៍ CTN ក្នុងវេលាពេលនេះផងដែរដោយសារតែយើងទើបតែបានបញ្ចប់នៅថ្ងៃបុណ្យខួប3ឆ្នាំនៃការបង្កើតសមាគមទ្រទ្រង់ការបោះពុម្ពនិងអប់រំមានរបាប ប្រសង់រហូតទៅដល់113អង្គនិងចែកជូនសិភៅមាន365កវីភាគ1ថ្មីថ្មីកន្លងទៅនេះម្ល៉េះហើយសមាគមត្រូវត្រង់ការបោះពុំនិងអប់រំគឺថាបានបើកនៅឱកាសនិងពេលវេលាស្មើនេះដើម្បីជាការថ្លែងនៅអំណរប្រគុណនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចព្រះថេរានុថេរៈគ្រប់ព្រះអង្គញាតិញោមសិស្សប្អូនទាំងឡាយដែលបានយាងនិមន្តនិងអញ្ជើញចូលរួមជាអធិបតីភាពក៏ដូចជានិមន្តនិងអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសព្រមទាំងបានចូលរួមរាប់បាតប្រសង់ចៃរំលែកនៅថាវិការក្នុងការចាត់ចែងរៀបចំចូលរួមចាប់មគ្គចាប់ផលយ៉ាងណានោះដូច្នេះសម្រាប់កម្មវិធីទស្សនាទានពុទ្ធសាសនានៅក្នុងវេលាពេលនេះគឺយើងមានប្រវត្តិមានព្រះយគុណដែលជាគណៈកម្មាធិការនាយកនៃសមាគមត្រួតត្រងការបោះពុំនិងអប់រំដូច្នេះតើប្រគុណចាស់មានយុទ្ធសាស្ត្រវិធីសាស្ត្រក៏ដូចជាផែនការយ៉ាងដូចម្តេចសម្រាប់ការអនុវត្តនៅក្នុងឆ្ពេចខាងមុខនេះទៀតសូមរតនានិមន្តចំពោះផែនការនៃសមាគមទៅទងការបោះពុំនិងអប់រំនោះសូមនិមន្តជាបឋមនេះខ្ញុំទូលព្រះបង្គំខ្ញុំប្រកាសសូមនមស្ការចំពោះសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះថេរានុថេរៈគ្រប់ព្រះអង្គហើយជាពិសេសគឺនមស្ការចំពោះព្រះមហាបែនបលដែលជាព្រះប្រធានសមាគមទ្រទ្រង់ការបោះពុម្ពនិងអប់រំនិងសូមនមស្ការចំពោះលោកម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងទីនេះផងដែរសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានតាមដាននិងទស្សនានៅកម្មវិធីជាពិសេសគឺកម្មវិធីសមាគមទ្រទ្រង់ការបោះពុម្ពនិងអប់រំក្រោយអំពីការដែលបានធ្វើបុណ្យគូបគម្រប3ឆ្នាំរបស់សមាគមត្រួតត្រងការបពុំនិងអប់រំចប់ទៅសមាគមគឺមានគម្រោងដើម្បីនឹងបន្តនៅការអប់រំជាបន្តទៀតគឺគោលដៅសំខាន់គឺចុះទៅតាមបណ្ដាសាលានានាទូទាំងព្រះរាជាណាចក្រកម្ពុជាគណៈហើយនឹងជាគោលដៅមួយទៀតគឺទៅតាមបណ្ដាបណ្ឌលនៅបណ្ឌលកុមារកំព្រាក៏ដូចជាបណ្ឌលគ្រឿងញៀនជាដើមហើយខាងផ្នែកហ្នឹងគឺខាងផ្នែកយុវវ័យខាងផ្នែកសិស្សសាលាហើយចំណែកមនុស្សចាស់ហ្នឹងក៏ពិគ្រោះផ្ដល់ពិគ្រោះយោបល់តាមបណ្ដាខេត្តមួយចំនួនដែរដែលចាស់ចាស់ហើយឬក៏ដូចតាមរយៈនៃការចែកបំណោយចែកអីជាដើមណាហើយអ្វីដែលជាសំខាន់ក្រោយអំពីការដែលធ្វើបុណ្យហើយគម្រប់3ឆ្នាំរបស់សមាគមតាមដែលអ្វីដែលព្រះប្រធានក៏ដូចជាមានគម្រោងឬក៏ក៏ដូចជាខ្ញុំកាលណាដែលជានាយកប្រណិបត្តិរងទទួលបន្ទុកកិច្ចការអប់រំនេះសង្ឃឹមថាឆ្នាំ2014នេះនឹងទទួលការអប់រំនៅតាមបណ្ដាសាលានានាក៏ដូចជាមានការសហការល្អតាមបណ្ដាសាលាឬក៏ដូចលោកនាយកនៅតាមបណ្ដាសាលាទូទាំងព្រះរាជាតាមបណ្ដាខេត្តនានានឹងមានការល្អដើម្បីសម្រួលនៅក្នុងការឲ្យសមាគមនឹងបានទទួលអប់រំនឹងបានល្អផងដែរគណៈខ្ញុំគណៈមានបណ្ដាសាសនាគណៈសូមអរគុណចំពោះព្រះមហាអង្គច័ន្ទបរិយដែលបាន
Nong ka trut pinat le akara rot ni keu jeung ban mien kana kamaka muoy chbas loh dambei thveu oy saphau ni mien phiep sokrat phnaik akara rot kom oy mien ka khos chkong to jeung bangkat oy mien kana kamaka nung keu trut pinat to yo kol chumho nei vachananakrom khmae samdaich vasang kri chunat che kol rom teang mien ការឯកភាពក៏ដូចជាឲ្យស្របនឹងក្រសួងអប់រំដែលគេបានដាក់ចេញមកមានការឯកភាពនៅក្នុងវិស័យអសរសាស្ត្រនេះដូចជាគណៈកម្មការភាសាជាតិជាដើមដែលគេបានដាក់ឲ្យមកប្រើប្រាស់នៅក្នុងភាសារបស់យើងនឹងមានការឯកភាពគ្នាទៅលើការសរសេរក៏ដូចជាអត្ថន័យនេះជាដើមហើយដោយឆ្លងកាត់ពីមួយក្រុមទៅមួយក្រុមក៏ដូចជាពីមួយអង្គទៅមួយអង្គក្នុងការត្រួតពិនិត្យនឹងគឺមានលក្ខណៈវល់ជុំដោយឆ្លងកាត់4 5អង្គទៅតាមគណៈកម្មការនីមួយនីមួយបន្ទាប់ពីឆ្លងកាត់ទៅលើអក្ខរាវិរុទ្ធបានចប់សពគ្រប់ហើយគឺយើងបានដាក់ឆ្លងចូលទៅខាងគណៈកម្មការផ្នែកខាង design ក្របថាតើគួរដាក់រូបភាពដាក់អីពណ៌សម្បុរទំហំអីប៉ុណ្ណាប៉ុណ្ណាគឺអាស្រ័យទៅលើគណៈកម្មការផ្នែកខាង design នឹងគេចង់ដាក់ប្រមាណទៅតាមទំហំនៃសៀវភៅទៅតាមចំនួននៃទំព័រថាត្រូវដាក់ទំហំប៉ុណ្ណារូបភាពអ្វីៗគឺមានលក្ខណៈឲ្យស្របទៅតាមអត្ថន័យនៃខ្លឹមសារសៀវភៅនីមួយៗនឹងដូចជាសៀវភៅ365កវីនេះជាដើមយើងបានប្រមូលចងក្រងនៅកវីជើងចាស់ក៏ដូចជាកវីជំនាន់ថ្មីនេះយកមកដើម្បីផ្សំគុំគ្នាបង្កើតបានទៅជាសមិទ្ធផលមួយគឺចំនួន365កវីនេះចេញជាភាគមួយនៅឡើយមិនទាន់បានគ្រប់ចំនួនទាំង365កវីនោះទេដោយហេតុថាយើងពុំទាន់មានស្នាដៃគ្រប់គ្រាន់ក្នុងការយកមកចងក្រងគឺយើងបានឆ្លងកាត់365កវីនេះគឺគ្រាន់តែជាចំណងជើងមួយនោះទេប៉ុន្តែក្នុងសភៅភាគមួយនេះมันទាន់មានកវីគ្រប់គ្រាន់នៅក្នុងដោយទីចំណងជើងនោះទេគឺឆ្លងកាត់តែបានតែភាគមួយនោះទេហើយអាត្មាភាពក៏សូមអំពាវនាវដល់អ្នកនិពន្ធចំនួនក្រោយដែលមានបំណងចង់និពន្ធទៅលើស្នាដៃផ្នែកកំណាបនេះក៏សូមមេត្តាសរសេរជាអត្ថបទក្តីជាអត្ថបទកំណាបនឹងដើម្បីដាក់ជូនមកសមាគមដើម្បីឲ្យធ្វើការបោះពុម្ពទៅលើសភៅមួយភាគបន្តទៀតគឺមានភាគ2និងសមាគមត្រៀមនឹងបោះពុម្ពទៅលើភាគ2មួយទៀតដោយហេតុថាសប្តាហ៍នេះបានត្រឹមតែភាគ1ដូច្នេះសមាគមបោះពុម្ពភាគ1នេះចប់សពគ្រប់ហើយនឹងបន្តទៅបោះពុម្ពភាគ2ជាបន្តទៀតគណៈសូមអរគុណសូមអរគុណព្រះមហាគឺមលៀងបាននិមន្តបកស្រាយពញ្ញុលជាអត្តន័យសិក្ដីដែលជាប់ពាក់ព័ន្ធទៅនឹងផ្នែកខាងបោះពុម្ពនៃសមាគមត្រួតត្រងការបោះពុម្ពនិងអប់រំនោះក្នុងចំណុចនេះដែរខ្ញុំបកកណាអាត្មាភាពក៏ចម្រើនពរជម្រាបជូនញាតិញោមថានៅសិភៅ365កវីនេះគឺយើងបានប្រមូលកវីរហូតទៅដល់3សតវត្សឯណោះមានសតវត្សទី19សតវត្សទី20និងសតវត្សទី21មានន័យថាមុនសម័យអង្គរក្រោយសម័យអង្គរនិងក្រោយសម័យអង្គរដែលនេះគឺជាសក្ខីភាពមួយបញ្ជាក់ឲ្យឃើញអំពីភាពបដិបដាច់នឹងការពុះពៀររបស់គណៈកម្មាធិការសមាគមទៅត្រង់ការបោះពុំនិងអប់រំហើយក្នុងនោះផងដែរដោយសារតែស្ថានភាពនៃការប្រព្រឹត្តនិងការធ្វើរបស់សមាគមគឺត្រូវជាប់ពាក់ព័ន្ធទៅនឹងការចូលរួមអំពីបណ្ដានិស្សិតបញ្ញវន្តក៏ដូចជាបណ្ដាអ្នកចេះដឹងជាព្រឹទ្ធាចារ្យគំរូទាំងឡាយទាំងពួងនោះក៏សម្រាប់ឆ្នាំថ្មីរបស់យើងដោយសារតែអវត្តមាននៅសមាជិកមួយចំនួនដោយសារតែបានលាចាកសិក្ខាបទនៅមួយចំនួនទៀតក៏បានទៅគង់អាស្រ័យនៅឯបរទេសនោះម្ល៉េះហើយក៏យើងបានជ្រើសរើសក៏ដូចជាបានអំពាវនាវដល់អ្នកដែលមាននៅចិត្តសប្បុរសពិសេសគឺមាននៅសមត្ថភាពឆន្ទៈលះបង់ពេលវេលានិងលះបង់នៅកម្លាំងកាយពលពិសេសគឺយកនៅពុទ្ធិដែលខ្លួនមាននោះយកមកប្រើប្រាស់ឲ្យសម្រេចចេញទៅជាប្រយោជន៍ចឹងហើយបានជាថ្ងៃនេះគឺសូមណែនាំនៅបដិជ្ជប្រគុណព្រះមហាឆេងសវែងដែលព្រះមហាឆេងសវែងគឺជាសាស្ត្រាចារ្យគឺជាឧទេសាចារ្យមួយរូបឬក៏យើងហៅថាជាគ្រូបង្រៀនផ្នែកខាងភាសាបាលីនិងសំស្ក្រឹតនៅឯពុទ្ធកវិទ្យាល័យព្រះសារាមរិទ្ធហើយនិងពុទ្ធកវិទ្យាល័យនានាដទៃទៀតផងដែរនោះហើយដោយសារតែព្រះមហាឆេងសវែងលោកបានព្រះមហាបាននិមន្តចូលរួមនៅក្នុងការបង្កើតឲ្យមាននៅសមិទ្ធផលថ្មីនិងជាការចែករំលែកនៅចំណេះដឹងដែលបានសិក្សាហើយនោះសូមមរតនានិមន្ត
អសបណាគាត់បច្ច្រាស់មកទី 2 វិញមក
hay đo chấm ra nó cứ sao tố lại đo rạ xa nó ăn sao o đâu ăn nó rắc thằng nào bật hiền nhắn đấy o bật xa hay nhắn ca sa ma côm đấy cứ trô trùng miền này là o nà đẹp miền sa ma côm ná bật xa là thay thá đôi sa ma côm nâng tề sa ma côm xem xem đây chia sa ma côm shop bỏ sa thoa mà nó sa thoa đấy bạn này kì sừng cọt ngôn từ lứa ca ao tiền này ao tiền là bà là mày từ mình là dương đấy ao thòm mà tiền kì ao à mình sẽ tiền dương ao thòm mà tiền dân thòm mà tiền nó việc bỏ ra sáu chiên tiền nà nà thằng ơ để bơi lục trùng sầm đầy ai đó dân sa ma côm đấy tro trùng ca bọc bùng phom tro trùng ca ao bùng phong à lâu ca bọc bùng chẳng mệt đôi gì bơi mà hà thai cươn bùn liền đại lục từ tu ព្រះរាជាងារផ្នែកខាងអក្ខរាវិរុទ្ធហើយខ្ញុំកណាក៏បានចូលរួមក្នុងស្នាដៃ365កវីនឹងដែររបៀបនៃការបោះពុំព្រះមហាថៃបានបរិយាយថាត្រូវបោះពុំប៉ុន្មានទំព័រគណៈកម្មការត្រូវបានវិភាគថារបៀបនៃការបោះពុំហ្នឹងត្រូវកម្រាស់ណាយកកវីចំនួនណាពីណាមកយ៉ាងណាអត្តន័យដូចម្ដេចហ្នឹងគឺមានរបៀបបែបផែនអក្ខរាវិរុទ្ធហ្នឹងក៏មុននឹងការចេញផ្សាយនេះឃើញថាបានល្អប្រសើរទោះបីជាថាខុសខ្លះក៏ដោយអចេតនាព្រោះការពិនិត្យសម្រេចហ្នឹងគឺច្រើនខ្ញុំកណាផ្ទាល់តែម្ដងដោយតាមរយៈព្រះមហាថេរហ្នឹងឲ្យមើលហើយមើលទៀតខ្លាចខុសនឹងព្រោះយើងស្រឡាញ់អ្វីដែលត្រឹមត្រូវអ្វីដែលពិតប្រាកដអ្វីដែលល្អដែលវាទោះបីថាមិនឥតខ្ចោះក៏វាបាន 70-80% សម្រាប់ត្រួតត្រងព្រោះយើងត្រួតត្រងការបោះពុំនិងអប់រំហើយរចនាបទនៃការបោះពុំមួយទៀតតោតក៏ឃើញថាល្អប្រសើរមានរូបភាពណែយ៉ាងណាយ៉ាងណាខ្ញុំកណាគ្រាន់តែកែអក្ខរាវិរុទ្ធទេប៉ុន្តែអាណែទម្រង់បែបបទនៃនៅសភោនេះយ៉ាងណាស្អាតយ៉ាងណាគណៈកម្មការបានចេញផ្សាយមកហើយហើយខ្ញុំគណៈក៏អត់ជំទាស់ដែលសំខាន់បំផុតលើទី1ទឹកប្រតិយរបស់ព្រះមហាប្រធានបន្ទាប់មកប្រធានរងទី1ទី2បន្ទាប់មកគណៈកម្មការគិតថាប៉ុណ្ណឹងអាចយកយកាបានហើយហើយខ្ញុំគណៈតែសង្កេតឃើញពីបរមបរានមកលោកអ្នកប្រាជ្ញលោកមិនទៅជាលេងថាពណ៌ឬក៏រំលេចពណ៌ប្រមាណទេសំខាន់សភោនឹងគេឃើញមកអ្វីដែលជាកត្តាដំបូងបំផុតគឺគេមើលចំណងជើងសភៅមើលចំណងជើងសភៅហើយបានគេចាប់ដៃយកទៅកាន់ដល់កាន់ទៅបានគេមើលពីទម្រង់ទម្ងន់នៃសភៅហ្នឹងណាណាទម្ងន់នៃសភៅហ្នឹងហើយនឹងភាពច្បាស់លាស់ហើយនិយាយពិសេសអាការឌីហ្សាញទៀតមកបានគេមើលអញ្ចឹងសំខាន់បំផុតគឺចំណងជើងហ្នឹងសំខាន់បំផុតដូចឈ្មោះយើងអញ្ចឹងដាក់ឲ្យធំអញ្ចឹងណាវាមិនធំមិនតូចប៉ុន្តែមើលច្បាស់ហើយរចនានេះខ្ញុំកណាគ្រប់គ្រងណាគ្រប់គ្រងទៅបីយ៉ាងណាក៏វាមិនចាំបាច់បញ្ចេញជាលក្ខណៈអីឲ្យល្អពិសេសឲ្យជាងខ្លឹមសារខាងក្នុងហ្នឹងកុំឲ្យតែល្អមើលតែវាអត់ល្អស៊ីប៉ុន្តែយើងមិនល្អមើលទេមើលទៅបើមើលទៅសាមញ្ញណាស់ប៉ុន្តែបើចាប់យកមកអានឃើញខ្លឹមសារដល់ល្អជាពិសេសមនោសញ្ចេតនានឹងការប្រឹងប្រែងនៅក្នុងអរម្មកថានេះដែលយើងសរសេរប្រារព្ធទៅហើយនេះនឹងមើលទៅថាអូបានសេចក្តីថាលោកប្រឹងប្រែងសម្បានណាស់ហើយការដែលខុសឆ្គងតិចតួចនេះគឺដោយអចេតនាអញ្ចឹងការប្រឹងប្រែងនេះមិនមែនចេះតែធ្វើដើម្បីបោះពុំផ្សាយទៅអាស្នាដៃដូចគេនិយាយថាអាស្នាដៃហ្នឹងវាស្លាប់មុនម្ចាស់បាត់ទៅហើយអញ្ចឹងស្នាដៃយើងនេះគឺមិនអាចស្លាប់មុនម្ចាស់ទេគឺយើងធ្វើសម្រាប់ឲ្យម្ចាស់នឹងស្លាប់ទៅបាត់រាប់ពាន់ឆ្នាំទៅហើយក៏នៅតែស្នាដៃនៅរស់ទៀតដូច្នេះល្អប្រសើរអូដល់ទីខ្លឹមសារប្រយោជន៍អាខ្លឹមសារឬក៏ប្រយោជន៍ហ្នឹងគឺអប់រំណែអប់រំល្អជាពិសេសអត់យកកំណាប់ណាដែលលេងសើចណែសំបីតែប្រជាប្រិយហ្នឹងក៏មិនសឹងចង់យកផងកំណាប់ប្រជាប្រិយណាពោះវាល្អសើចល្អមើលមែនប៉ុន្តែវាអត់បានជាកតិអប់រំមនុស្សទេបើព្រះលោកអត់យកជាផ្លូវការទេអាពាក្យដែលសបាយទាំងអស់ហ្នឹងសំខាន់រួចចាក់ទុកឲ្យគេបានសុខអើហើយដល់អប់រំនេះចូលដល់អគូបំណងគឺអប់រំអប់រំមកត្រួតត្រងការបោះពុំមិនត្រឹមតែបោះពុំប៉ុណ្ណឹងចែកផ្សាយទៅដល់ដៃហើយហ្នឹងมันអស់ចិត្តទៀតតាមតែមើលទៀតញោមបានមើលទេប្អូនបានមើលទេទៅធោទាំងអស់ហ្នឹងត្រង់ណាមិនយល់សូមសួរណែតែហ្នឹងដែលយើងត្រួតត្រងតាមត្រួតត្រងការអប់រំទៀតមិនមែនត្រឹមតែការបោះពុំប៉ុណ្ណឹងទេបោះពុំចែកហើយបង្ហាត់បង្រៀនឲ្យយល់លើអវ័យដែលមានចែកផ្សាយនឹងមកទៀតកុំឲ្យដូចកន្លែងខ្លះគាត់បោះពុំចេញមកដោយថាព
bà thầy ra ông khá là bọc bùng chạy xài tao có xài tao mơ tao mình mơ có hay tờ rồi dương ớt đây dương tam rồi tiệt tam rồi ọp rôm rồi tiệt là hốt đôi cho tam rồi la đây nhóm cả nà thamà ban khơi tam tu rồi tốt đây tam vừa chụp đây bà má thay dưới mũi nâng giả hạ cả đây băng băng chỉ bị xét đàm bây sẵn cung và do chiệt nàng ấy ca ọp rôm đi cứ đòi dục chia cả ta chồng bong chia cô chia ba và chia ná nó cứ bà rồi dắt cầm chắc chồng rát rẽ phá đại sư sẽ cắt thả so tố bỏ đại chụp lấy thả so nó cứ sang và đạp bật thiền đó tố nó tiệm mà nhẹ đâu đó bỏ nó bà hàn nhẹ đâu bà hàn là bật thiền đâu à tố nó tiệm mà nhẹ xong mà phía vừa nhẹ bật thiền ạ nó ạ nó ra khả nà bật thiền so tố bỏ nâng ná chân nhóm gần nào trey o đi dưới đây ná đại nhóm gần nào ban chô một tì gần lấy nhẹ hai bà mà hàn thay tay nhẹ lực tập chất sở xa chia bì xe khăn chết bì xa và lấy sang dạc rách nhóm gần nào ai chui ban cứ chui từ tam à vấy đại chia chùm niên chùm nè đăng là bọc nhóm gần nào không băng băng sắc xa đến sốt rồi dạ ca cả loàn mó chân chui bà mà hàn thay khá chui khôn anh khá và dòi xung cung chết khá bà dương rô hình bà sạc sàn à chui sắp xa bà sạc sàn à phong trô trông chết dương phong lương đồng căng bà mà hàn tạp dương phong bây đô dạ thà nè cầm nạp nạ bài lục thà su slap ku slap lư rươn rung oi là bây cọng tung tung chết khmai slap cái kê thì dục bố sma khai nè khuôn dương miên kê thà sàn này chết cầm oi sạp xôn bút thà sạc sàn à oi càng chê sạp bà mà hạc sạp nè năng chân ná slap khuôn chú rõ đầm bây chết chân bà ca mê bà man bà nè khnông bà na xôm o bà côn ná hai bà kênh នៅពុទ្ធពរជូនពរសហការីព្រះមហាប្រធានឲ្យបានប្រកបវិជ្ជាមានយុយឺនវែងត្រូវត្រង់នៅសមាគមនេះជាពិសេសឲ្យពុទ្ធបរិស័ទទាំងឡាយនឹងជួយគាំទ្រផ្ដល់លើកម្លាំងទឹកចិត្តដើម្បីឲ្យប្រសង់ជាពិសេសព្រះមហាថេរមានឱកាសលើកស្ទួយនៅព្រះសាសនានៅជាតិរបស់យើងតរៀងទៅសាធុសាធុណាស់ទៀតសូមអរគុណចំពោះព្រះមហាជាស្វែងដែលញាតិញោមធ្លាប់តែលឺសំឡេងតាមរយៈកញ្ចក់តាមរយៈវិទ្យុឥឡូវនេះគឺបានឃើញពភត្រារបស់ព្រះអង្គហើយឥឡូវនេះអ្វីដែលជារឿងសំខាន់នោះយើងឃើញថាក្នុងការតែងនិពន្ធក្តីក្នុងការបោះពុំក្នុងការរៀបរៀងពិសេសគឺក្នុងការចុះទៅអប់រំក្តីគឺគោអំណងដើម្បីឲ្យទទួលបាននៅសុខសន្តិភាពនឹងរួមចំណាយក្នុងការអភិវឌ្ឍនៅវិស័យព្រះពុទ្ធសាសនាក្តីខាងពុទ្ធចក្រក៏ដូចជាអាណាចក្រឲ្យទទួលបាននៅភាពរីចម្រើនកងកើដងអដំទៅឥឡូវដោយសារតែពេលវេលាយើងខ្លីគឺថាខ្ញុំកណាត្មាពុំបានរតនានិមន្តលោកម្ចាស់បន្តទៅទៀតទេតែគ្រាន់តែជាការអំពាវនាវឲ្យកវីទាំងឡាយដែលលោកមានបំណងចង់អញ្ជើញចូលរួមបោះពុំសបផ្សាយហើយជាងនេះទៅទៀតក៏ជាការអំពាវនាវទៅដល់សប្បុរសជនទាំងអស់ដែលលោកតែងតែបានយកចិត្តទុកដាក់នោះក៏សូមលោកបន្តនៅការយកចិត្តទុកដាក់នេះហើយវិស័យវិសាក្រៃលែងបន្ថែមពីនេះគឺដោយសារតែយើងបានទទួលនៅការយកចិត្តទុកដាក់នៅក្នុងការលើកឡើងជាថវិកានិងជាស្មារតីពីបុគ្គលជាសប្បុរសទាំងឡាយមានអីអដាមផាន់ផិនក៏ដូចជាញោមអបាសិកាសេងដួងជាដើមនឹងពុទ្ធបរិស័ទទាំងឡាយដតីទៀតផងដែរក្នុងនោះគឺសូមឆ្លៀតឱកាសថ្លែងអំណរគុណបកណ្ដាគុណចាស់ថេរានុត្រៈគ្រប់ព្រះអង្គពិសេសគឺសូមថ្លែងអំណរគុណដល់សម្តេចកតិព្រឹទ្ធបណ្ឌិតបុណ្ណនីហ៊ុនសែនដែលលោកបានចូលរួមបោះពុំក៏ដូចជាត្រូវត្រង់ដល់សមាគមប្រមាណជាទឹកប្រាក់ $5,000 ដុល្លារជាដើមនេះសូមជូនពរឲ្យជួបប្រទះតនឹងសេចក្តីសុខសេចក្តីចម្រើនហើយក្នុងពេលនេះខ្ញុំប្រកាសអាត្មាភាពទាំង5ព្រះអង្គគឺមានខ្ញុំប្រកាសអាត្មាព្រះមហាប៉ែនវិបុលជានាយកប្រតិបត្តិជានាយកប្រតិបត្តិនៃសមាគមត្រួតត្រងការបោះពុំនិងអប់រំព្រះមហាហងច័ន្ទបរិយដែលជានាយកប្រតិបត្តិរងទី2ព្រះមហាគឺមលៀងដែលជាព្រះប្រធានផ្នែកអក្សរវិរុទ្ធព្រះមហាឆេងសវែងព្រះមហាសឹមសំណាងនៅក្នុងពេលនេះក៏សូមការថ្វាយបង្គំលានិងចម្រើនពរលាហើយសូមឲ្យកម្មវិធីនេះបន្តដំណើរការទៅជារកក្រុមការឧបត្ថម្ភនឹងការយកចិត្តទុកដាក់ខ្ពស់អំពីជនជាតិខ្មែរនិងជនជាតិដែលមាននៅស្មារតីស្រឡាញ់វប្បធម៌ប្រពៃណីរបស់យើងនោះសូមអនុមោទនា